ថ្ងៃនេះខ្ញុំចង់ចែករំលែកវីដេអូដែលចងក្រងបន្តិចបន្តួចអំពីអនុស្សាវរីយ៍មុនពេលត្រឡប់មកពីស្រុកខ្មែរមកអូស្ត្រាលីវិញហ្នឹងគឺកូនខ្ញុំគាត់ទៅដើរលេងជាមួយបងប្អូនជដូនមួយហើយនឹងម៉ាអ៊ំប៉ាអ៊ំទៅកន្លែងដែលគាត់ចូលចិត្តទៅហើយញ៉ាំការ៉េមគឺកន្លែងដែលគាត់ចូលចិត្តទៅមែនទែនរយៈពេល4អាទិត្យគឺគាត់តែងតែទៅកន្លែង playground មួយហ្នឹងហើយ playground មួយហ្នឹងគឺមានក្រែមគឺឲ្យតែគាត់ទៅហ្នឹងក៏គាត់ទាក្រែមហើយហើយមានប្រអំអំនៅជួយតាមមើលនិយាយពីអាចំទៅគឺគេតាមមើលថែគាត់អ្វីដែលសំខាន់បំផុតគឺគាត់ស្នាងមែនតើអ្នកទាំងអស់គ្នានៅស្រុកខ្មែរគឺឆ្លងគាត់ទាំងអស់ហើយគាត់ស្រួលគាត់អាចពឹងពាក់គេបានតែបើមានខ្ញុំរៀងបាក់តិចគាត់ដឹងថាខ្ញុំទម្រើសគាត់ហើយដល់ពេលវេលាដែលយើងត្រូវមកពលានយន្តហោះដើម្បីមកធ្វើការរងចាំ check in ថតរូបបានបន្តិចបន្តួចហើយបន្ទាប់មកយើងក៏បានចូលនៅក្នុងកន្លែង check in នៅក្នុងពលានពយតុងហ្នឹងគាត់ទៀមទីរកឆូកូឡាតហើយយើងក៏តែងឲ្យគាត់ទៅធ្វើម៉េចធ្វើម៉េចឲ្យគាត់មកគាត់ស្រួលដែរពេលដែលតែងហើយគាត់ឡើងមកដល់ការរងចាំអីហើយអស់យើងក៏ fly មកដល់សិង្ហបុរីជីប្រហែលបើតាមខ្ញុំដឹងដូចជា1ម៉ោងជាងហើយយើងរងចាំដូចជាពេលហ្នឹងរងចាំប្រហែលជាបើតាមខ្ញុំដឹងដូចជា4ម៉ោងនៅពលានសិង្ហបុរីហ្នឹងហើយយើងចាញ់មកប្រហែលជាម៉ោង7:12យប់ហើយអញ្ចឹងម៉ោងគាត់គេងនិយាយចំទៅពេលឡើងកប៉ាល់ហោះក៏គាត់គេងពេលចុះកប៉ាល់ហោះក៏គាត់គេងនិយាយទៅកូនហ្នឹងគាត់អត់ប្រប៉ាអីទេហើយគឺនៅអ្នកទាំងអស់គ្នាឃើញថានៅក្នុងពលានកប៉ាល់ហោះសិង្ហបុរីហ្នឹងគឺគាត់ដើរអញ្ចឹងនិយាយទៅគាត់ចិត្ត5ឆ្នាំដែរហើយអញ្ចឹងទៅគឺអត់មានប្រប៉ាយកអទេសយកអីទៅទេហើយគាត់ដើរតាមយើងគាត់អីអញ្ចឹងជិះប៉ាគីនៅហ្នឹងគឺគាត់សប្បាយហើយនៅតាមផ្លូវទៅជាមួយគ្នាហ្នឹងមានខ្មែរខ្មែរយើងក៏គាត់អាណិតស្រឡាញ់ក៏កូនខ្ញុំហើយនិយាយទៅយើងបានរាប់អានគ្នានៅកន្លែងដែលយើងរងចាំនៅពលានសិង្ហបុរីហ្នឹងណាស្គាល់បានខ្មែរខ្មែរនៅតាមរត់ផ្សេងផ្សេងបានច្រើនដែរហើយបន្ទាប់មកបានប្រហែលជាយើងក៏ចិត្តដល់ម៉ោងឡើងលើកប៉ាល់ហោះឥឡូវហ្នឹងយើងឡើងមកដល់ពីសិង្ហបុរីយើងកំពុងអាចឡើងកប៉ាល់ហោះពីសិង្ហបុរីមកខាងស៊ីដនីពេលដែលយើងឡើងមកតាមផ្លូវគេចែកជាกระดาษជាឲ្យយើងគូអញ្ចឹងទៅកុំឲ្យកូនយើងតនេះអបសុកអញ្ចឹងគេមានជាកាសជាអីប៉ុន្តែកាសហ្នឹងស្ដាប់អត់ឮទេប៉ុន្តែគាត់យកមកលេងគាត់យកមកអីអញ្ចឹងណានិយាយទៅគាត់អត់សូវរឿងដែរគាត់ស្រួលមែនតើហ្មងគាត់អត់យំអីទេហើយពេលដែលពេលយើងមកដល់ស៊ីដនីហ្នឹងពេលភ្លឺអញ្ចឹងទៅគាត់បើកមើលហើយគាត់អត់ខ្លាចទេណាគាត់មើលមកក្រុមឃើញទេសភាពឃើញអីហ្នឹងគឺគាត់អត់ខ្លាចទេហើយគឺគាត់ជួយចិត្តអង្គុយចិត្តខាងប្រអួយហ្នឹងគាត់មើលទេសភាពមើលអីទាំងអស់ហើយគាត់សួរខ្ញុំថាដល់នៅហើយចិត្តទៅពេលចុះមកលើសំឡេងរៀងខ្លាំងដែរខ្ញុំភ័យដែរតែសំឡាងឯកូនខ្ញុំគាត់គេងអូដល់ទៅពេលមកដល់ពុកក៏សួរខ្ញុំថាណាដេដីណាដេដីណាបងអេរិនហើយគាត់ចាំខ្ញុំនៅហ្គេតមួយទៀតខ្ញុំដូចជាមកដល់ហ្គេត B គាត់ចាំខ្ញុំនៅហ្គេត A អញ្ចឹងខ្ញុំដើរពីហ្គេត A ទៅហ្គេត B ដើម្បីទៅជួបគាត់ហើយគេតែញ៉ាំបិទប៉ោងដូចជា welcome ពួកខ្ញុំហើយនឹងតែញបាច់ផ្កាហើយមកដល់វិញគឺបានភ្លៀមបានការ៉េមអូសប្បាយណាស់គេជួបបងជួបប៉ាគេសប្បាយពិសេសគេបានញ៉ាំការ៉េមដែលគេចូលចិត្ត from McDonald's គេគាត់ចូលចិត្តអាហ្នឹងហើយនេះជីតាមផ្លូវមកផ្ទះវិញហើយបើនិយាយទៅរឿងអស់កម្លាំងតិចតែ